មសំបុកស្រុកសំបងឬសោថាផ្ទះលោកសែថៃមានរៀបការកូនប្រកូនស្រីខ្ញុំយកកូនត្រៃមកជាវជូនលោកយើងជាទេវតាបងទៅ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 ជាប្រធានកម្លាំងគឺប្រធានកម្លាំងសំខាន់យកប្រហែលដាក់ទៅតាមកម្មកម្មកម្មនេះក៏រកចោលរបស់ទៅក្នុងការនាំសំណុំខ្លួនទាំងពីរដល់ថ្ងៃនេះបានជាឱកាសមួយប្រកបដោយយ៉ាងគួរដល់ដល់ការអនុគ្រោះការចាប់ផ្ដើមសម្បូរលោកបានរៀបចំទៅធ្វើកាត់កក់ប្រកបក្រៅរបស់ខ្លួនទៅត្រូវខាងទីចំពោះជាការកសាងនិងសន្តិសុខក្បួនគណៈបានទៅជាទៀងទាត់បានអត់គំរូយកសម្រាប់ខាងប្រកបថ្ងៃចំក្រោយអបុជជិបាមានអកបុជការរកជិបាភូមិជិការដើម្បីអនុខ្ញុំនៅក៏ដល់ប្រាប់កោតដល់ធម្មរិទ្ធអន្តិរិយក្នុងការប្រតិបត្តិការសង្គមរដ្ឋជិបាដើម្បីជួយប្រតិបត្តិការក៏ទៅទៅណាការចាក់ពលកោអធិរកម្មក្នុងឡើងប្រាប់តាមទៅកកកោសាទៅទៅក៏ប្រកបត្រូវក្នុងទៅសង្គមជិបាដែរនោះគម្រោងការដំណើរការសកលទូរស័ព្ទរបស់លោកជូដាសពអង្គចាត់ទុតិកម្មទូវត្តនិងទូរស័ព្ទដាតាមទៅនាំមកនៅរបស់នលៈគឺសម្រាប់កោតការទៅនេះនិងសម្រាប់ទូរស័ព្ទដាទៅតទៅទៅនេះអត់ទៅទៅបាទនេះគឺជាតាមព័ត៌មានដល់ពលរដ្ឋបាទពលរដ្ឋបានខាងក្រៅទាំងអស់គ្នាបាទពលរដ្ឋអត់មានអ្វីទៅបាទពលរដ្ឋបានពលរដ្ឋគឺសម្ដែងដៃបាទអរគុណចិត្តព្រោះពលរដ្ឋនេះមកពលរដ្ឋខាងកញ្ញាទាំងដៃអរគុណច្រើនឲ្យថាមានគុណបន្តនោះគេឲ្យខាងយុវជនទាំងនោះជូនពរថាមានមានគេណាលោកបាទបាទខ្ញុំសូមជម្រាបសួរលោកអ្នកទាំងអស់ខ្ញុំទៅប្រកាសជូនដល់អត្តកតយុទ្ធនេះបាទបាទជួយជួយជួយឲ្យបានពេលជំនុំនេះចំទាំងសំបែងចាំជុំគេឯងមកព្រឹងត្រាខាងស្រាយរបងនៅខាងក្នុងអេនៅខាងក្នុងរៀបចំផ្នែកមុខបំរុងការខាងស្រាយរបងខាងចំរបាមនុស្សមកខ្លាលោកដាំជាងកងឯរួមត្រង់ទីខាងស្មៅទៅទាំងឆាយនឹងកំតនទៅមកៅឡាទៅអងព្រីផងតាមក្រុមខាងមានលើខាចាប់ដើមនេះទុកធានអើយប
ជើងត្រង់ត្រង់ជាគូកំដៃនៅដល់ណាទួលអូនត្រីអត់កាប់មកបីជាមួយនឹងបងទេទាំងណាអូនស្រីណាខ្ញុំក៏ឆ្លោតណាខ្ញុំសូមមើលមានទៅចូលចំណែកមកយកខ្លួនតែចៅផ្អើលទៀតទៅអត់ខ្ញុំតែអត់និយាយចៃចោលនេះចៅចៅខ្លួនចៃអ្នកកំឡុងតែត្រង់អានឈួតអ្នកតើតែទីដើមគេចំណងមិនមិនអត់ចូលមកទេចៃកំឡុងបានចូលកំឡុងស្អាតចំណងយើងមានចំណុចអោចហ្នឹងឯងណែអូយសាច់គេអាឡៃសូអមោចពីអាឡៃមងខំចំណងខំមួយកែងក្រងចាអូណែខំមួយកែងក្រងចាបកែងក្រងដល់ហើយមកខំក្រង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 ទៅជួយទីកាត់ជួអីគេណែខ្ញុំប្រាប់ខាងនេះខ្ញុំមានក្រងណាក្រងខាងក្រងទៅជួយហើយខ្ញុំមានក្រងជាតែអូមកចាំប្រហែលឥឡូវក្រង10ក្រមឥឡូវណាហើយមកតោកមកនេះខ្ញុំមិនហ៊ានញ៉ាំទេស្អីគេហើយឯងមកធ្វើយកចង់ខ្លួនកូនគេវាគូរអាចទៅខំទៅមួយគូទៅលោកអកលខ្ញុំយកទេណាអូខ្ញុំខ្ញុំកមកដែរមកពួកគាត់ចំដៃចេះល្មុតរហន់មើលឯងខ្ញុំដៃឯងតែខ្ញុំខ្លួនខ្ញុំជិះចឹងពីនៅជិះទៀតតាមទេណែយាយខ្ញុំក៏មកអត់ខ្ញុំក៏មកបងអូនលោកលោកតាខ្ញុំមកទាំងអស់ហ្នឹងឯងចំណុំមកអាងទៅដល់ឯងកុំមកណាហ្នឹងហើយចាខ្ញុំអាងខំចូលធំណែអូនទៅក៏មកធំហើយអាចាំមកទៅធំណាចូលយាយមកមកដល់ទៀតឡើយកុំពីចេះកុំមកដល់ទៀតឡើយមកបែបនេះយាយអូនមកចិត្តមកអត់មានអីទៀតខ្ញុំមើលទៅម្ដងចាហើយបងហើយពេញរបបហើយចាពេញហើយបងគិត16ណា16ចា16នឹងពេញធ្វើហ្មងធ្វើអីអូតាមមកមានណាកុំយាយវិញណាមានអូខ្ញុំមានមកដែរតោះនេះមិនដាក់ទៅទីខ្ញុំមានកំពុងនិយាយអឺមកអាចាំងខ្ញុំជួបកូនម៉ែនេះបានទេមកទៅទៅមិនចប់អងទៅស្ដាប់ទេកងកងយុទ្ធគុលខែរៈប្រមុខអូមកការពារការពារបន្តែមានពេលៗគ្រាប់ទៀតមកចាំពេលអានាទៅជាណាក៏មិនទៅលោកហើយលោកតាមកតែចុកខាងហ្នឹងយកមកបងប្អូនយកមកនេះពេលៗគ្រាប់យកលេងមកចុកខាងលេងមកលេងមកលេងមកបងប្អូនអត់ទេអីតាមកខ្ញុំស្អីគេវាមិនតាអ្នកណាគេខំរងទីមានមានមានទឹកមានស្អាយយើងក៏ចុករកមកពីដល់ខ្ញុំមកពួតកាត់តាមមកពីដល់កាត់តាមមកពួតទៅកាត់តាមទៀតយកកាត់តាមតាមនេះមិនឆ្ងាយខ្ញុំមិនឆ្ងាយក៏ពោពោខ្ញុំមកចាំលើរបស់ពាក់ហើយខ្ញុំពាក់ទេព្រៃបងខ្លួនទៅដល់ទីឆ្ងាយទៅខាយចោលផ្លាំពេកងាយយកបានទេជើងនេះជើងទៅកាត់យូចាសម្រាប់ពួតរបៀងមកដល់យកទៅទាំងងងព្រោះរួមចាំតាមនេះអីមកជិះទៅកោមកអាកាន់តែមានអាជីវកម្មតោះមកអាចទៅរត់តាមកទៅរត់តាអូបញ្ចាំអូចាប់បងគោទេអាចទៅកោណាកន្លែងនឹងជ្រៀងទៅធ្វើតាមបបាយនេះខ្ញុំកោអ្នកគួរតមកទៅមកទៅមកនឹងស្អកកកអូចំណាយពេលអត់ទៅឯងបានមកក៏រត់មកយូរណាស់ពូជីវ៉ាថ្ងៃតាមទៅជីវ៉ាមកតែចង់ទៅជុំបាត់ទៅមួយក្រាំទៅមកទៅខាងជើងខ្ញុំទឹកញោមប្រាប់លះអោទីអោប្រមោ
សំគាល់មេតាតែដល់កំពើមកហើយទៅដល់ទី2បាទអរសំគាល់បងរកជាដើមលោកកាអរគុណអរគុណបាទខ្ញុំបាទជួយគ្នាបាទជួយគ្នាអញ្ចឹងជ័យអរគុណបាទមិនខានជាវាដល់ទីកាយរបស់នាងអីឡងបាទលោកចាបាទលោកចាមកជួយណាទៅជួយណាចាអរគុណណាកន្លែងក្រោយខ្ញុំប្រែកន្លែងទៅជួយកណ្ដាលអោយខ្លាញ់ជួយមកជួយកណ្ដាលបងទៅជួយណាយេបាទអង្គការសុខាភិបាលហ្នឹងតែគឺនឹងកតាយបានអរគុណចូលចុះទៅសំគមគីនឹងកតាយនេះឯងអង្គការវិញគឺលោកអង្គកតាយចាំឡើងក្រុមមិនបងឯងឆាប់ឡើងអង្គការវិញគឺលោកអង្គកតាយតែខ្លួនលុយលែកវិញញ៉ៃលោកឯងរងឯងក៏ដែរតាមមកតាមទៅតាមមកស្ទើរកូនអើយមកស្ទើរកំឡុងចាំមកទៅក្នុងបានប្អូនខាងឡើងមកស្ងួតឆ្លងមកទៅខ្លួនមកខ្លួនចាំឲ្យអូនទៅព្រមបានហ្នឹងអូចាំមកអត់ទៅមកកំឡុងទៅអត់ខ្លួនទៅអើព្រមទៀតសំខាន់ណាស់មកបងអើមកតាមទៅមកអើអាយណឆានណាយយល់មកយល់ចឹងមើលទៅចូលចំណាយទៅចាំទៅទៅដាក់ខ្ញុំទៅចាំទៅចូលចំណាយចូលព្រះយើងទៅញ៉ាំមកជាទៅទៅបងយើងទៅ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 ដាក់ខ្ញុំដាក់ណែមកមិនដែរណាដាក់ខ្ញុំទៅមិនដែរណាមិនហ្នឹងខ្ញុំហ្នឹងណាហ្នឹងអូម៉េចពេលជិះទៅដាក់ខ្លួនមិនមែនចឹងទេតែងាយចឹងស្អាតលេមកយកតែនេះចឹងទៅតែអើតើកម្មជប់ខ្ញុំមកដែរទៅមកអូនិយាយអញ្ចឹងគាត់ទៅណាដែរខ្ញុំខាងមកការហ្នឹងហើយនឹងមកការទេចាទៅបាក់ខ្សែកធំធំឯងខ្ញុំអូសោមឯងសោមលើកគាត់ជុំប្រាណាចាធំខាងលើចាចាបានចាសោមទៅអាកបខ្ញុំក៏មកយឺនមកបាយរឿងតែខ្ញុំសម្រួលថាតើមកឆ្នាំឡើងអត់ទៀតអត់ស្អែកមកអូចឹងឆ្នាំទៀតហ្នឹងហ្នឹងហើយចាខ្ញុំទៅយឺនឆ្នាំមកមកខ្ញុំទៅយឺនឆ្នាំចាយប់នេះក៏ឆ្នាំឡងហើយចាសូមលោកខ្ញុំអីអីអូយចាំមកផាមកយឺនមកដែរអូនរត់ទៅកាត់គូនហើយដល់ខែវិញទៅកន្លងណាក៏ទៅអត់បានកោតនេះបើខំមិនណាខែកទៀតបងចូលយ៉ាងមិនខំមិនអត់ទៅទេអត់ទៅទេខ្ញុំទៅស្កាយទេអូយបាយខ្ញុំអត់ទៅដែរមកដល់ទឹកប្រមាក់មួយព្រៃចុះរយឡើងអូអត់ចាំឯងចិត្តខ្លោចខ្លោចអត់បានជួយទេព្រះមកចឹងចាំដែរហ៎ខ្លោចខ្លោចរហាមខ្ញុំយកតែជួយដែរតែខ្លាមកជួយដែរគណៈអោយខ្ញុំមកមកកាន់ដល់គិតទៅខ្ញុំមកមកអត់អើមកព្រោះជាជាមហាមកជួយខ្ញុំនេះទៅជួយដែរដែរចាអូនដែរ
น้องบอกเพิ่งอาเอ้ยអត់មកមិនខំហើយអីអត់បានមើលណាខ្ញុំមើលបាទទៅឯងមិនហ្មងហើយនាងឯងហ្នឹងមែនហ្នឹងហើយអូមិនត្រូវគ្រាប់ហើយអាខ្មៅគេដូចឆ្នៃអូហ្នឹងហើយវាចាំហ្នឹងហើយព្រមហ្មងមែនគេចាំអូយក៏មែនគេប្រាប់តែនិយាយចាំមើលមែនអញតែងឯងងាប់ឡើយមកលេបហើយណាអញតិចដាក់ងាប់ឡើយងាយព្រមមកចាំខ្ញុំជឿខ្ញុំជឿទៅណាលោកខ្ញុំគិតកម៉ាប់ចឹងលោកខ្ញុំមកអីមកខ្ញុំអីខ្ញុំអីខ្ញុំមកងោយមកងោយនេះឈ្មោះអីអ្ហ៎ខ្ញុំមែនណៃអូខ្ញុំមកកបែងមកចាខ្ញុំភូមិអីខ្ញុំមកភូមិកបែងអើអូនេះកបែងភូមិកថែងឯងមិនចោលងាប់ខ្ញុំកថែអត់កថែអត់អេសការទេណ៎ណាមកចាប់ប្រដាមទៅដល់ខ្ញុំកាប់ព្រមខ្ញុំកបែងអស់ហ្នឹងអូហ្នឹងហើយកបភូមិកថែងឯងចាអូចង់ងាយស្អាតអាប់ព្រៃមែអត់ដូចម៉ែងាយងប់ចាំចូលមកពីទៅទៅទៅជឿជឿមែនមកខាងខាងជឿមែនពីទៅងាយបើអាក្រមែអត់ដាក់ខាងងាយងប់អាងាយខាងឯងមកឆ្អីនេះអូមិនមកអូចាប់ទៅមកចាំចាំអញក៏ចេះជាណែបាត់ចាំមកមើលណាណាប្រកបចុះប្រកបមើលបានចាប់ចាប់អីលំស្រាប់អត់បានចឹងអញចេះជួបបានបាញ់ចាប់ទៅនាងវិញនាងអីធរនឹងចាំមកអីងាប់អង្គចុះតែបាញ់ហ្នឹងទៅទីណាមកពីកំពាត់ជើងមកមកគន្លែពីក្រោយទៅឲ្យចាំងតែយោណារំតាមចាំងក៏មិនបានទេតែយោណារំតាមចាំងក៏មិនបានទេអើអ្នកគិតថាខ្វះខ្វាយណាស់ទេមិនសមចុះញ៉ែ
ែទៅតាមឯងបើដូរមនុស្សខាយខ្លួនដូរវិញទៀតទៅដល់ជំផងនេះជំផងហ្នឹងចាំមកជំផ្លាប់អោយចាប់តើចាំមកជំផ្លាប់អោយចាប់តើងាត់ទៅអាគាត់នេះកំភ្លឺពេកឲ្យចុះហើយបងទៅតាមម៉ាញ់ទៅតាមខ្ញុំទៅមកផ្លែទៅមកចុះមកផ្លែថាដឹងតាមនេះកាន់មកឡើងនេះខ្ញុំហៅគំរូរបស់ម៉ែរបស់ចាំចូលទៅទីរបស់ម៉ែចាំវិញណាស់ណាស់ឃើញកាប់អូយើងហ៊ូហ៊ូបាក់អើអត់ប្រងព្រៀកលឿនអាយអើយអាពីកឡាហ៊ូទៅណាស់អាចាប់ទីអីគាត់ទៅប្រាកែឃ្វីអត់ចេះអត់ចេះជាងគេណាយដល់ណាយចាញ់ទៅអាយុជារៀងជាអោះជួយមកដៃនឹងមួយពីរអូអញអើយបោះគៀបោះអញញោមហ៎ពីរកន្លះអូនអត់ទៅអត់ទៅរបស់ទៅបាត់បាន3ទៀតរបស់ពីរកន្លះទៀតចូលដាក់ដៃមកញោមញោមពីរចាប់ទៅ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 ហ្នឹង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 ណានេះចាប់មកគាត់អើចាប់បានខ្លួនទៀតមកមួយចាំមកអមរតនាទៅមកដល់ផ្ទះម្លងអឺអឺបងឯងបងខ្មែរចាំបងអឺស្មងតបតបអូជីដាចាក់ចាក់បោះមីលីដល់ប្រាក់ចាក់បោះចាក់បោះស្កែចាក់ទៅអើយបងឯងចាក់មកមកណាណៃបងបាទរត់ដៃលក់ពូមកណាអូអូថាមកកែមកយីងញ៉ាំមកស្គួតចឹងបងកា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 ឯងមកពីឯងឯងមកចេះចាំមកដល់មួយពីរបីមកឡាជាមកឡាមួយមកបងកុំកុំកុំខឹងហ្នឹងណាអានៅវាំងនោះមានតែអីប្រពន្ធគេតោះអញមកនៅវាំងនោះរបស់មកទៅកុំបានលោកឯកការដែលហើយបាទបានលោកឯកការដែលហើយបាទបានលោកឯកការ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 
កកាសពីរឿងស្ដាយនៃជួសារដើម្បីឲ្យលោកស្គួននៅសម្បត្តិខោខៃសម្បត្តិនេះបាទខ្ញុំគិតថាគាត់ជាប្រឡងចំជួសារបាទបាទដែលប្អូនជាវិរុទ្ធលោកបានប្រាប់បាទបាទប្រឡងចំជួសារឲ្យពលរដ្ឋយកតែនេះក៏តាមសម្រាប់ជួសារទៅទីគួររបស់លោកបានតែម្ដងបានអត់អត់ទៅអត់ទៅទៅជួសារបាទចំចំដើម្បីធ្វើសិក្សាតនកម្មដើម្បីឲ្យរដ្ឋបាលទាំង4ទាំងលោកបានសិក្សារមើលថាគាត់រំខិតចង់ឲ្យអ្នកទីនេះបាទជួយកាត់ស្រកប្រកបត្រីបាទបាទបើអត់ការអត់ទទួលគឺទីនេះក៏ជាម្ដងលោកបានអមរជីវិតដែរបាទបាទបាទតាមសំណាក់គាត់ណាបាទដាក់អត់ទទួលផងអឺសរុបក៏ខ្ញុំមានការជាជំនាញអរចំណាត់កិច្ចការកិច្ចការគាត់នឹងផ្លាស់អំបត្តិកាន់មានកាត់ប្រាក់មានមនុស្សចាក់ប្រាក់ដូចគេគាត់មែនអត់ណានេះវិញទៅបងបានបានបានមានអាយកោមកបងតាមតែមកខ្ញុំកំពុងទៅតាមទៅខ្លួនខ្លួនទៅដល់ទៅហើយដល់ទៅប្រាក់ទៅខាងបងអរគុណក្រាមបានបានមកដាក់ទៅអរគុណបាទបាទប្រលឹងកែវហើយរលឹងអយ៉ា